Assalamu alaykum warahmatullahi wabarakatuh. Alhamdulillah បងប្អូនប្រជាជនស្លាញ់ថ្ងៃនេះកម្មការងាររបស់ស្មការកិច្ចសាសនាឥស្លាមកម្ពុជារបស់យើងគឺបានចောက်ទៅភូមិបារានក្រោមស្រុកស្អាងខេត្តកណ្ដាលគឺដើម្បីចែកជំនួយអាហារខែរ៉ាម៉ាដានទៅចំពោះបងប្អូនប្រជាពលរដ្ឋក្រីក្រនៅទីនោះនិងនៅភូមិផ្សេងៗចំនួន5បន្តបន្ទាប់នៅក្នុងខេត្តកណ្ដាល។ ដើម្បីអីគឺដើម្បីអោយពួកគាត់ត្រៀមយកកញ្ចប់អាហារនេះដើម្បីត្រៀមបរិភោគនៅក្នុងខែរមฎອນដែលមានប្រកាសរំលឹកពីអល់ឡោះហូស៊ុបហាន াহ វតាឡាអល់ហាំឌុលលីឡោះបងប្អូនតើអស់ជាទីសំឡាញ់គួរបញ្ជាក់ផងដែរថាកញ្ចប់អាហារនេះគឺមានចំនួន200កញ្ចប់យើងចែកទៅបងប្អូនប្រជាពលរដ្ឋក្រីក្រចំនួន200គ្រួសារផងដែរ ដែលសហការជាមួយនឹងដៃគូរបស់យើង HRD Happening Hand for Relief and Development មកពីសហរដ្ឋអាមេរិក Alhamdulillah សង្គមថាកម្មវិធីសប្បុរសធម៌នេះនឹងជួយសម្រួលទៅដល់ជីវភាពរស់នៅរបស់ពលរដ្ឋមួយកម្រិតជួយសម្រួលទៅដល់ការហូបចុករបស់ពលរដ្ឋមួយកម្រិតនៅក្នុងខារ៉ាម៉តគឺជាខែដែលយើងតមអាហារគឺជាខែដែលយើងអំណត់បួសណា ដោយចំណែកសង្គមតពគាត់ទីយកប្រយោជន៍អំពីកញ្ចប់อาหารនេះដល់បីពួកគាត់បរិភោគក្នុងខែរមฎានជាការបណ្ណះនៅក្នុងសាសនាអ៊ីស្លាមរបស់យើងគឺផ្ដាល់តម្លៃក៏ដូចជាលើកស្ទួយបំផុសទៅក្នុងការបរិជ្ញាណាប៊ីសលឡា ਹੁ អាលៃវសលឡាំបានប្រសាថា जिल् លលមុំមិនយ៉ូមលគីយ៉ាម៉សដាកាតុ হু ជាមរិបសម្រាប់អ្នកដែលមានចំណឿទៅចំពោះអល់ឡោះហូស៊ូបហាន াহ វតអាឡានៅថ្ងៃដែលគ្មានមរិបគឺមានតែមរិបនៃបលាំងរបស់អល់ឡោះហូស៊ូបហាន াহ វតអាឡាវានោះគឺការបរិជ្ញាការសូដាកបរិជ្ញានឹងទ្រព្យសម្បត្តិរបស់យើងក្នុងផ្លូវរបស់អល់ឡោះហូស៊ូបហាន াহ វតអាឡាវាជាមរិបសម្រាប់យើងនៅថ្ងៃគិយ៉ាម៉ាត់ហើយការបរិជ្ញារបស់យើងនេះផងដែរណាវាអាចបញ្ចេះយើងអំពីគ្រោះធណៈវាអាចបញ្ចេះយើងអំពីគ្រោះ មូហាំម៉ាត់រាយផ្សេងផ្សេងផងដែរនៅពីសារអល់ឡោះហានេះបើសិនលំបានមានប្រសាសនៅក្នុងរីបាយ៉ាត់សហអល់ហាមីដាមូម ர்த ៉ាកុំប៊ីសដាកាជាបာជំងឺរបស់អ្នកដែលការបរិជ្ញាការបរិជ្ញាទ្រព្យសម្បត្តិរបស់យើងក្នុងផ្លូវរបស់អល់ឡោះហូស៊ូបហាន াহ វតាអាឡាវាអាចការពៀយើងអអំពីជំងឺទាំងឡាយវាអាចការពៀខ្លួនយើងក្រុមគ្រួសាររបស់យើងអអំពីគ្រោះថ្នាក់ទាំងឡាយណាគឺមានផលទីឡាធំធេងមែនតើបងប្អូនទាំងគ្នានៅក្នុងការបរិជ្ញា តពសម្បត្តិរបស់យើងតិចក្តីច្រើនក្តីណាស់អល់ហាំឌុលលីឡោះដូចជាសង្គមថាវីដេអូមួយនេះបងប្អូនរបស់យើងទាំងអស់គ្នាជាចាររំលែកបន្តណាដើម្បីអ្វីដើម្បីជាការលើកទឹកចិត្តទៅកាន់បងប្អូនអ៊ីស្លាមរបស់យើងដទៃទៀតដែលគាត់មានទ្រព្យធនដែលគាត់មានសមត្ថភាពនៅក្នុងការបរិច្ចាគដល់តពសម្បត្តិរបស់ពួកគាត់ណាជួយទៅជាពូបានបងប្អូនប្រជាពលរដ្ឋក្រីក្រៗនៅក្នុងប្រទេសកម្ពុជារបស់យើងណាដើម្បីឲ្យពួកគាត់បានហូបចុកឆ្ងាញ់នៅក្នុងខារ៉ាម៉ត ដូចដែលបងប្អូនរបស់យើងបានដឹងហើយថានៅក្នុងការរាំម៉ាតុងគឺជាការដែលយើងអំណត់បួសតមអាហារដូច្នេះបងប្អូនរបស់យើងគឺគាត់ពុំសូវមានកម្លាំងកំពាញ់ខ្លាំងក្លានោះទេដូច្នេះពូគាត់អាចកាត់បន្ថយនៃការទៅរកស៊ីក៏ដូចជានេសាទត្រីដូច្នេះកង្វះអាហារនេះសង្កឹមថាជាការសម្ ru លទៅកាន់ជីវភាពរបស់ពូគាត់មួយកម្រិតណាសង្កឹមថាបងប្អូនរបស់យើងទាំងអស់គ្នាជួយចែករំលែកបន្តដល់ការចុច like share ទាំងអស់គ្នា พองได้วัสซลาม